បាទសួស្តីបាទឥឡូវនេះខ្ញុំធ្វើវីដេអូមួយទាក់ទងជាមួយនឹងការបង្កើតវីដេអូជាមួយនឹងកម្មវិធីរបស់ Google ដែលឥតគិតថ្លៃចំនួន100វីដេអូបាទចំនួន100វីដេអូបាទអញ្ចឹងទី1បងប្អូនត្រូវមាន Google account ជាមុនសិនហើយ Google account នោះគឺជា Google account ដែលភ្ជាប់ជាមួយនឹង account Gemini Pro បានអញ្ចឹងណាបាទមិនថាបងប្អូនទិញឬបងប្អូនធ្វើវាក្នុងទម្រង់ជា account edu ទេបាទអញ្ចឹងឥឡូវនេះខ្ញុំនឹងចូលទៅកាន់ Google តែម្ដងគឺ image fx ណាបាទអញ្ចឹងយើងវាយនៅក្នុង Google search មកដាក់ថា image fx បាទពេលដែលចូលដល់ image fx ហើយអ្នកនរគ្នាចូលមកកាន់ទីតាំងកន្លែងនេះបាទនេះឃើញរូបហ្នឹងឯងចុចខាងនេះក៏បានចុចនេះក៏បានបាទយើងចុចលើហ្នឹងមកចូលមកយើងនឹងមានទម្រង់បែបនេះអញ្ចឹងនៅត្រង់កន្លែង image fx នេះវាមានច្រើនជម្រើសឲ្យយើងជ្រើសមាន flow មាន music fx dj music fx ហើយនឹង wish ឬក៏ my library បានន័យថាជាកន្លែងដែល stock នៅdata ទិន្នន័យរបស់យើងដែលយើងបានធ្វើកន្លងមកណាបាទអញ្ចឹងដើម្បីបង្កើតវីដេអូឲ្យបាន100ដែលឥតគិតថ្លៃហ្នឹងគឺអ្នកនរគ្នាចុចនៅកន្លែងwish នេះបាទចុចលើ wish ហ្នឹងមកវានឹងចេញទម្រង់បែបនេះបាទជាដំបូងខ្ញុំក៏ចង់ឲ្យមើលនៅត្រង់កន្លែងនេះបន្តិចយើងចុចកន្លែង profile របស់យើងមកអញ្ចឹងធម្មតា account របស់យើងជា account Gemini Pro អញ្ចឹងនៅកន្លែងនេះយើងនឹងទទួលបាន credit ចំនួន 1000 credit បាទអានេះគឺដោយសារខ្ញុំបានប្រើខ្លះហើយអញ្ចឹងវាសល់ប៉ុណ្ណឹងណាបាទអញ្ចឹងមកដល់ត្រឹមហ្នឹងយើងចុចយក enter tool ពេលដែលយើងចុច enter tool វានឹងចេញបែបនេះអញ្ចឹងចេញបែបនេះនៅត្រង់កន្លែងនេះគឺមិនទាន់ជាការបង្កើតវីដេអូនៅឡើយទេគឺជាការបង្កើតរូបភាពអញ្ចឹងអ្នកទាំងអស់គ្នាត្រូវមាន prompt ដើម្បីបង្កើតរូបភាពអញ្ចឹង prompt យើងអាចទៅយកនៅទីណា prompt យើងអាចទៅសេខ្លួនឯងក៏បានបើសិនបើយើងអាចទៅសេបានណាបាទឧទាហរណ៍ថាខ្ញុំទៅសេខ្លីៗប៉ុណ្នេះក៏អាចបង្កើតទៅជារូបភាពបានដែរប៉ុន្តែខ្ញុំចង់ឲ្យរូបភាពហ្នឹងវាចេញមកវាស្អាតនេះអាចអត់ស្អាតណាអញ្ចឹងមើលសិនបើទៅសេតែប៉ុណ្នេះពេលដែលយើងចុចរានវាទៅវាអាចបង្កើតរូបមកអត់សូវស្អាតអញ្ចឹងណាអញ្ចឹងដើម្បីធ្វើឲ្យរូបនឹងស្អាតយើងត្រូវធ្វើវានៅក្នុងអីគេឧទាហរណ៍ថាយើងធ្វើនៅក្នុង chat GPT ចា៎ chat GPT មួយមកយើងចូល chat GPT ហើយឲ្យ chat GPT ទៅសេ prompt មកយើងមួយណាបាទនេះគឺចូល chat GPT ឯងអូខេឥឡូវនេះខ្ញុំដាក់ឈ្មោះមក Robert អីចឹងទៅបាទខ្ញុំ continue មកបាទថ្ងៃខែដាក់ចេះតែដាក់ទៅបាទប្រហែលហ្នឹងទៅ2000ជាងអីចឹងទៅបាទឲ្យតែគ្រប់អាយុណាបាទឡើយហ្នឹងដាក់គ្រប់អាយុមកអញ្ចឹងអូខេអញ្ចឹងឡើយនេះបើសិនបើអ្នកទាំងអស់គ្នាធ្លាប់មានភ្ជាប់ជាមួយនឹង Chat GPT ហើយអត់ចាំបាច់ចូលមកតាមដូចខ្ញុំនេះណាចឹងដោយសារតែ account នេះខ្ញុំអត់ទាន់បានភ្ជាប់អូខេឥឡូវខ្ញុំចង់ឲ្យនេះឃើញទេអូខេបើតម្រងនេះមើលទៅវាស្អាតម្យ៉ាងដែរណាបាទអញ្ចឹងប៉ុន្តែបើក្នុងករណីថាពេលដែលវា generate មករូបអត់បានស្អាតអញ្ចឹងយើងត្រូវធ្វើវានៅក្នុង prompt នេះបន្ថែមអានេះខ្ញុំឲ្យមេរៀនលម្អិតបន្ថែមបន្តិចទៀតណាបាទអញ្ចឹងខ្ញុំឲ្យអញ្ចឹងមកប៉ុន្តែខ្ញុំចង់បានជា realistic ណា realistic image ហើយខ្ញុំយក size 16 គុណនឹង 9 ណាបាទអញ្ចឹងវានឹងធ្វើឲ្យរូបភាពនឹងស្អាតអញ្ចឹងវាបាន pro បែបនេះអូខេនេះវាចាប់នេះយើងឲ្យយើងនេះវិញ I want from បាទអញ្ចឹងចាំមេរៀនផ្សេងទៀតខ្ញុំនឹងបង្ហាញពីរបៀបប្រើប្រាស់ Chat GPT បន្ថែមណាបាទអញ្ចឹងនេះគាត់នៅខ្ញុំបង្ហាញពីរបៀបធ្វើ prompt ដើម្បីយកមក generate រូប
យើងអាចប្រើ title បន្តិចក៏បានប៉ុន្តែការប្រើទៅសេមកបន្ទាត់ពីបន្ទាត់ហ្នឹងពេលខ្លះវាចេញមកអត់ស្អាតទេជារូបបែបបែបសរសៃblur អញ្ចឹងទៅណាបាទអូខេឥឡូវនេះសម្រាប់ថាប៉ុណ្ណឹងយើងអូខេចាបើសិនបើវាមិនទាន់ស្អាតទៀតយើងអាចឲ្យ ChatGPT ធ្វើការកែសម្រួលព្រមនឹងបន្ថែមទៀតទៅអញ្ចឹងណាបាទអញ្ចឹងឥឡូវនេះខ្ញុំបានរូបប៉ុណ្ណឹងហើយខ្ញុំចង់ធ្វើជាវីដេអូបាទអញ្ចឹងចំពោះការធ្វើជាវីដេអូនឹងអស់គ្នាមើលនៅត្រង់កន្លែងនេះមានពាក្យថា animate គ្រប់រូបភាពទាំងអស់គឺមានពាក្យថា animate បាទនេះ animate បាទអញ្ចឹងឥឡូវនេះខ្ញុំជ្រើសរើសរូបមួយក្នុងចំណោម4ហ្នឹងឥឡូវខ្ញុំយករូបនេះមួយចាខ្ញុំចុចកន្លែងនេះចុច animate ពេលដែលចុច animate វានឹងចូលមកដល់កន្លែងនេះពេលដែលចូលដល់កន្លែងនេះនៅត្រង់កន្លែងនេះវាឲ្យយើង give it some in animation what should you like to see អញ្ចឹងនៅកន្លែងនេះយើងអាចទៅសេប្រមបន្ថែមដើម្បីបញ្ជាក់ថាឲ្យសកម្មភាពហ្នឹងមានសកម្មភាពបែបណាមួយអញ្ចឹងណាបាទតែបើសិនបើក្នុងករណីយើងអត់ដឹងថាសេថាម៉េចទេយើងអាចចុច next តែម្ដងទៅឲ្យវាធ្វើដោយខ្លួនឯងឥឡូវខ្ញុំចុច next ទៅហើយនៅទីនេះគឺក្នុងមួយវីដេអូវាស៊ីតែមួយទេណាមួយ credit អញ្ចឹងនៅទីនេះវាឲ្យ100 credit នៅពេលដែលយើងចុចមកដល់កន្លែងហ្នឹងនេះខ្ញុំ generate អស់ច្រើនហើយអស់ចូល20ជាងវីដេអូហ្នឹងណាអញ្ចឹងក្នុងមួយវីដេអូវាស៊ីតែមួយ credit ទេអញ្ចឹងឃើញចំណេញទេប៉ុន្តែនៅត្រង់នេះវាអត់មានសំឡេងទេវាដូចនឹងGoogle AI Studio ដែរអញ្ចឹងណាវាអត់មានសំឡេងទេអញ្ចឹងចំពោះអត់មានសំឡេងយើងអាចឆ្នៃវីដេអូដែលអត់សំឡេងនេះយកទៅប្រើបញ្ចូលសំឡេងបន្ថែមទៅវាចំណេញយើងដែរបើសិនបើយើងធ្វើវីដេអូនៅក្នុង Gemini VO3 គឺអស់លុយច្រើនណាស់ហើយ generate បានវីដេអូតិចទេអញ្ចឹងណាបាទអញ្ចឹងយើងចាំមើលលទ្ធផលនៃវីដេអូនេះតិចមើល play វាតិចមើលបាទរៀងឆ្កងបន្តិចបាទឆ្កងដោយសារតែឆ្មាធំនេះអត់ធ្វើសកម្មភាពអីអញ្ចឹងមែនតើគឺយើងទៅសេនៅកន្លែងនេះសេបន្ថែមប្រាប់វាថាឧទាហរណ៍ថាដាក់ថាដីenjoy eating អញ្ចឹងទៅណាបាទយើងធ្វើសេអញ្ចឹងទៅវានឹងបញ្ចេញឲ្យបាទអញ្ចឹងបន្ទាប់ពីយើងធ្វើបានប៉ុណ្ណឹងហើយយើងចង់ download វីដេអូយកមកប្រើគឺយើងចុចកន្លែងនេះមកដើម្បី download នេះបាទ download ជា GIF ចេះក៏បានឬក៏ចេះក៏បានអានេះយើងយកវាជា MP4 ណាដើម្បីយកទៅផ្ដុំគ្នាក្នុងនេះវា8វិនាទីអញ្ចឹង8វិនាទីយើងអាចធ្វើ8វីដេអូយើងអស់តែ8 credit ទេហើយយើងបានវីដេអូមួយដែលមាននាទីសរុប1នាទីជាងបាទអញ្ចឹងយើងធ្វើវីដេអូ long គឺមែនតើបាទយើងចុច download មកហើយ download ហើយយើងទៅរកទីតាំងវីដេអូយើងនៅមកនេះចុចទៅហើយ copy វាទៅដាក់នៅក្នុង folder របស់យើងមកបាទអូខេអញ្ចឹងបន្ទាប់មកយើងចង់ចាក់ចេញពីផ្ទាំងមួយហ្នឹងដើម្បីទៅ generate វីដេអូផ្សេងទៀតយើងចុចខ្វែងកន្លែងនេះមកបាទខ្វែងហើយខ្ញុំធ្វើនេះមួយទៀតចាបាទចុចលើវាម្ដងទៀតហើយខ្ញុំទៅសេថែមតិចមើលបាទតែមើលវាបានអត់ណាតិចenjoy eating បាទចាំមើលវាសេមិនណាហើយចាំមើលវាចេញរបៀបម៉េចបាទឥឡូវនេះយើងតន់ Google កំពុងតែឲ្យអានឹង free យើងបង្កើត account ឲ្យបានច្រើនតិចទៅហើយធ្វើការ generate ទៅបាទក្នុងមួយ account យើងអាច generate បាន100វីដេអូ100វីដេអូហ្នឹងយើងយកទៅផ្គុំធ្វើជាវីដេអូ long បានហើយជា10វីដេអូជាងបាទព្រោះបើយើងដាក់តែ8ទៅវា80វីដេអូបាននេះហើយបាន8វីដេអូហើយបាទអញ្ចឹងនៅខ្វះ20វីដេអូទៀតយើងលេខតាមហ្នឹងមកយើងបានច្រើនវីដេអូដែរអញ្ចឹងមួយ channel
ពី Gmail យើងអាចបាន20វីដេអូជាងបានអញ្ចឹងអាចយើងអាចធ្វើបានច្រើន channel ណានេះអូខេអញ្ចឹងចំពោះការ animate នៃសាច់វីដេអូនេះពេលខ្លះវា animate បានស្អាតនិងពេលខ្លះអត់ស្អាតតែយើងព្យាយាមចុចវាពីរដងទៅហើយនឹងតាក់ទងជាមួយនឹង prompt ដែលយើងសរសេរដែរបើសិនបើយើង generate prompt នេះចេញពីដេញChatGPT មកយើងអាចយកពី ChatGPT មកដាក់ត្មងមកណាបាទខ្ញុំតេស្តមួយសារទៀតណាបាទតែអស់ credit ត្មងមើលវាចេញមិនវិញបាទតែអានេះអត់បានទេព្រោះសារនេះច្រឡំ prompt គ្នាណាបាទ prompt នេះ prompt អារូបខាងក្រោមមិញមានឆ្មាច្រើននៅក្នុង kitchen ណាបាទអញ្ចឹងដូចខ្ញុំបញ្ជាក់មិញអញ្ចឹងបងប្អូនបង្កើត Gmail ឲ្យបានច្រើនមកហើយវាតាក់ទងជាមួយនឹង Gmail ដែលភ្ជាប់ជាមួយនឹង Gemini Pro បាទយើងអាចភ្ជាប់ package មួយខែហើយផ្ដាច់ទៅវិញក៏បានឬក៏យើងបង្កើតជាមួយនឹង package EDU ក៏បានដែរបាទអញ្ចឹងខ្ញុំសូមបង្ហាញតែមួយវីដេអូនេះទេហើយនឹងខ្ញុំនឹង close វីដេអូហ្នឹងណាបាទអញ្ចឹងអានេះប្រហែលជា error ព្រោះសារនេះកូដនេះ prompt សម្រាប់វីដេអូមួយទៀតទេប៉ុន្តែវា generate វីដេអូនឹងដែរអូខំគ្នាវិញបាទអូខេដូចជាបន្លែងគ្នាតិចខំគ្នាតិចបាទបើមិនវាមានលក្ខណៈ error អញ្ចឹងពេលដែលយើងនេះយើងអាចកាត់វាចោលទៅនេះបាទបន្លែងនេះយើងកាត់វាចោលទៅមែនតើនេះជាមួយនឹងរូបមួយនេះមិនត្រូវណាបាទអូខេអញ្ចឹងចំពោះវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយសូមបញ្ជាក់ថាបងប្អូនអាចបង្កើតបាន100វីដេអូ100វីដេអូហ្នឹងគឺ100វីដេអូដែលមាននាទី8វិនាទីហើយ8វិនាទីហ្នឹងគឺយើងយកទៅបង្កើតជាវីដេអូ long បានចំនួន10ជាងបាទប៉ុន្តែបើក្នុងករណីបងប្អូនធ្វើ short អូខេធ្វើ short បងប្អូនធ្វើតែ8វិនាទីហ្នឹងក្នុងមួយវីដេអូនេះអញ្ចឹងបងប្អូនបាន100វីដេអូអញ្ចឹងបើបងប្អូនជាអ្នកដែលធ្វើ short សុទ្ធអញ្ចឹងបើបងប្អូនមាន10 Gmail បងប្អូននឹងបង្កើតបាន1000វីដេអូ1000វីដេអូបងប្អូនអាចដាក់បានប្រហែលវីដេអូបាទប្រហែល channel អាចថា10 channel អញ្ចឹងទៅឬក៏តិចជាងនឹងអញ្ចឹងទៅតាមចំនួនបងប្អូនចង់ដាក់នៅក្នុង channel នីមួយៗណាបាទអញ្ចឹងអរគុណច្រើនចំពោះការតាមដានវីដេអូនេះហើយយើងនឹងជួបគ្នានៅក្នុងវីដេអូបន្ទាប់ទៀតបាទ